បានជាម្ដាយឲ្យកូនត្រឡប់មកវិញណាកូនឃើញនៅកម្រិតនៃការខ្ញាល់របស់លោកថ្ងៃនេះជាថ្ងៃទី7ខែមករាឆ្នាំ2026ជាថ្ងៃកំណើតនៃជីវិតថ្មីរបស់ព្រះរាជាណាចក្រខ្មែរវេទនាណាកូនម៉ែនេះបានរួចពីសង្គ្រាមហើយវេទនាណាស់ណាកូន3ឆ្នាំ8ខែ20ថ្ងៃក្នុងបនបលាយពូជសាសន៍ណាកូនណាកូនកុំភ្លេចណា7មករាណាកូនណាហើយកូនឃើញទេសន្ទុះនៃការខ្ញាល់របស់លោកចាប់ពីថ្ងៃទី31រហូតដល់ថ្ងៃទី4កូនឃើញហើយឬនៅសន្ទុះនៃការខ្ញាល់របស់លោកតើយ៉ាងម៉េចកូនឃើញប៉ុណ្ណឹងអត់ដល់ឃើញលោកយាយឃើញទេណាលោកយាយឃើញច្រើនជាងនឹងទៀតឯឥណ្ឌូនេស៊ីអត់ដឹងអីសោះចាស្រាប់តែទទួលដែរកូនគេឃើញទេជាអ្នកចិត្តខាងគ្នាដូចយើងចឹងដែរណាឃើញគេយ៉ាងម៉េចយើងកុំដាក់ទំនាយកុំដាក់ម្ដាសាគេណាកូនណាយើងដើរឆ្លងកាត់ភ្លៀងតែទឹកខ្លះដើរកាត់ភ្លើងតែតែក្តៅអញ្ចឹងកុំសោចំអកឲ្យគេណាកូនណាថ្ងៃនេះហើយលោកយាយមកនិយាយអំពីរឿងថ្ងៃពេញបរមីចាថ្ងៃពេញបរមីនេះពួកខ្មោចព្រាយបិសាចខ្លាចណាកូនក៏ប៉ុន្តែអសុរកាយយកថ្ងៃនេះធ្វើពិធីរបស់វាដូចគេនៅតាមប្រាសាទនានាអញ្ចឹងជាដើមកូនដឹងទេគួរឲ្យអស់សំណោចក៏ពិតលោកអត់បានគង់នៅក្នុងទេប្រាសាទទាំង3ប្រាសាទសិរីសួស្តីសុំសិរីសួស្តីនិងប្រាសាទវេទមន្តតូចប្រាសាទវេទមន្តធំហ្នឹងលោកបានគង់ទេលោកយាងមកប្រាសាទកវ៉ាន់បាត់ហើយលោកភាសឹកទៀតកុំនិយាយលេងមួយលោកទៅលោកមកដើម្បីសមាធិដើម្បីរៀបចំកូនលោកគេតបហ៎អញ្ចឹងលោកអត់នៅជួយនងទេអញ្ចឹងហ៎មិនអីទេកូនបើលោកមិនជួយទេមិនមែនគ្រាប់រាយពេចដីអត់ផ្ទុះអញ្ចឹងឯងកូនឯងគិតមើលគួរអត់សំណោចទេមិនមែនរឿងអភិនិហាអីទេចាគឺរឿងដែលលោករៀបចំចាលោកយាងមកប្រាសាទកវ៉ាន់ក៏មិនមែនលោកមកលេងណាលោកភាសឹកណាកូនឯងនិយាយអញ្ចឹងអត់ល្អទេបិតាមេដាយើងណាកូនឯងដឹងយុគហ្នឹងឯងយុគណែឆ្នាំ2025ណាគ្រាន់តែការផ្លាស់យុគទេណាកូនចានេះបើនិយាយឲ្យពេញគឺ2026នេះទេណាដែលចាប់ផ្ដើមយុគទី9យុគ9ហ្នឹងឯងណាកូនចាពេលហ្នឹងប្រម៉ែធរណីលោកកាន់កាប់ពេញទំហឹង20ឆ្នាំណាកូនលោកជាទេពយុត្តិធម៌ចាហើយឆ្នាំហ្នឹងក៏ឯងដឹងទេព្រះសិវៈក៏លោកយាងមកព្រះវិស្ណុក៏លោកយាងមកផែនដីយើងហ្នឹងចាលោកមកគ្រប់គ្រងផែនដីលោកមកកំទេចហើយលោកអត់អនុញ្ញាតទេចាចា20ឆ្នាំហ្នឹងគឺវេទនាហើយណាថៃហ៎ចាថៃវេទនាហើយឥឡូវលោកយាងមកទីនេះមកប្រាសាទកវ៉ាន់នេះមិនមែនលោកមកលេងភាសឹកអីដូចកូនឆាយទេគេកុំលេងមួយលោកចឹងលោកមករៀបចំសត្វតែមានផែនការរបស់លោកណាកូនសប្បាយចិត្តណាកូនដែលវាពាត់បានប្រាសាទតាកបីសុំសិរីសួស្តីនឹងណាកូនម៉ែហៅតាកបីឲ្យកូនចាំប៉ុន្តែកូនត្រូវដឹងថាសុំសិរីសួស្តីមានតែដុំថ្មនោះវាថាអូថ្ងៃទីថ្ងៃពេញបរមីហ្នឹងណាវានឹងរៀបចំពិធីហើយមានតែដុំថ្មហ្នឹងចារៀបចំពិធីអីរៀបទៅគួរអស់សំណោចកូនក៏ពិតមិនមែនអញ្ចឹងឯណាហើយសុំណាសុំណាសុំសុំដល់អាចារ្យទាំងអស់ណាគណៈកម្មការវត្តទាំងប្រសង់គ្រប់វត្តទាំងអស់គុណណាសូមរៀបចំថ្ងៃពេញបរមីនេះរៀបចំធ្វើពិធីរាប់បាតលោកគុណគ្រប់វត្តទេម៉ែចាគ្រប់វត្តអូហើយក៏សូមដល់ក្រុមភ្លេងខ្មែរទាំងអស់ភ្លេងពិណពាទ្យទាំងអស់ចាមានខត្តខៀមចកាជាដើមណាកូនចានាំនៅលេងទ្វេភ្លេងតាំងពីព្រឹកដល់ល្ងាចឲ្យបានច្រើនវត្តណាកូនដោយកុំយកបច្ច័យពីលោកចាមិនចឹងម៉ែកូនកូននឹងបានបុណ្យកុសល3ឆ្នាំណាកូនអូអូម៉ែលោកយាយភ្លេចកូនមិនមែន3ឆ្នាំទេ3ជាតិកូន3ជាតិជាតិណាកូន3ជាតិណាមានលៀបទេម៉ែមានលេងភ្លេងហ្នឹងណាកូនអូគ្រាន់តែវត្តមានរបស់ព្រះវិស្ណុនិងព្រះសិវៈលើផែនដីខ្លាំងហ្មងណោះចាចឹងណាម៉ែលោកយាយសូមប្រាប់សិនណាកូនមុននឹងកូនលេងភ្លេងពិណពាទ្យហ្នឹងណាកូនទៅវត្តណាចាវត្តណាក៏ដោយកូនទៅដល់វត្តណាធ្វើវត្តហ្នឹងកូនណាដោតធូបលើប្រដីសិនគឺរំលឹកដល់ប្រម៉ែធរណីសិនណាកូនណាទៅលោកជួយដឹងឮលោកជួយដឹងឮទៅកូនបានសិរីសួស្តីដល់3ឆ្នាំណាកូនណា3ជាតិទេ3ជាតិណាកូននេះលោកម៉ែចិត្តតែភ្លេចកូន ហើយមកបន្ទាប់មកកូនដុតនៅឲ្យធូបនៅនឹងប្រពិស្នុកាជាក្រោយណាចាំកូនលេងណាកូនណា ចា លេងទៅឲ្យគ្រប់វត្តណាក៏ដោយឲ្យតែកូនចង់ទៅលេងលេងបានប៉ុន្មានវត្តលេងទៅណាកូនណា មួយថ្ងៃទៅយប់ហ្នឹងហ្មង ថ្ងៃទល់យប់កូន តម៉ោង12យប់ ចា ណា ម៉ោង12យប់ចាំឈប់ណាកូនណា ចាចា តស៊ូមួយថ្ងៃហ្នឹងទៅកូន ចា តស៊ូទៅកូនដើម្បីសេចក្តីសុខណាព្រោះព្រះសិវៈលោកយាងមកហើយព្រះវិស្ណុលោកយាងមកហើយកូនធ្វើទៅកូនប្រទេសយើងក៏បានល្អកូនក៏បានល្អដូចគ្នាណាកូនណា ចា ធ្វើតាមម្ដាយទៅ ចា។